បាទទូនជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិអន្តរជាតិរបស់ទូទូ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងក្លឹបបាល់ទាត់អាជីពគឺបង្កេត FC នៅពេលនេះគឺរកបានអ្នកចំទីជំនួសកីឡាករស៊ូយ៉ាទីហើយគឺកីឡាករហុលកំហុយដែលជាយុវជនថ្នាលនៅក្នុងសាលាបាល់ទាត់ជាតិបាទទីបំផុតម្ចាស់អាវលេខ1ដែលជាអតីតអាវរបស់អ្នកចាំទីឆ្នាំស៊ូយ៉ាទីបានរកឃើញម្ចាស់ថ្មីហើយគឺកីឡាករហុលកំហុយយុវជនមានប្រភពមកពីសាលាបាល់ទាត់ជាតិបាទីខេត្តតាកែវដែលនឹងត្រូវចូលរួមជាមួយនឹងក្លឹបបង្កេត FC នារដូវកាលឆ្នាំ2019កំពុងនេះក្លឹបបង្កេតបានប្រកាសចុះកិច្ចសន្យាផ្លូវការជាមួយនឹងអ្នកចាំទីជម្រើសជាតិយុវជនហុលកំហុយកាលពីល្ងាចមិញដោយគេនឹងត្រូវចំនួនតំណែងរបស់ស៊ូយ៉ាទីបន្ទាប់ពីម្ចាស់ស្រោមដៃមាសពីរង្វាន់សម្ដេចតេជោហ៊ុនសែន4សម័យកាលរូបនេះបានចាក់ចេញទៅចូលរួមជាមួយនឹងក្លឹប Nagawel កាលពីពាក់កណ្ដាលរដូវកាលឆ្នាំ2018យ៉ាងណាមិញក្លឹបជើងឯករងលីគកំពូលកម្ពុជាឆ្នាំ2018នេះមិនបានបញ្ជាក់ពីសុពលភាពនៃកិច្ចសន្យាដែលបានផ្ដល់ជូនដល់យុវជនមានដើមកំណើតនៅស្រុកបាទីខេត្តតាកែវឡើយប៉ុន្តែបន្តាមប្រភពចិត្តស្និទ្ធជាមួយនឹងអ្នកចាំទីវ័យក្មេងរូបនេះបានបង្ហើបថាបង្កើតបានផ្ដល់កិច្ចសន្យារយៈពេលវែងគួរសមដើម្បីអភិវឌ្ឍបន្ថែមនិងពួតដៃជាមួយនឹងសិស្សច្បងរួមមានអ្នកចាំទីកមេការានិងយោគអារីដើម្បីជួយក្លឹបនារដូវកាលក្រោយគូបញ្ជាក់ថាកំហុយអាចចុះកិច្ចសន្យាលេងឲ្យក្លឹបអាជីពបានបន្ទាប់ពីរូបគេបានផុតកិច្ចសន្យាជាមួយនឹងសាលាបាល់ទាត់ជាតិបាទីដែលគ្រប់គ្រងដោយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាស្របពេលរូបគេទើបបានប្រឡងជាប់សញ្ញាបត្របាក់ឌុបឆ្នាំ2018ជាមួយនឹងនីតិ E កាលពីពេលថ្មីៗនេះគេជឿជាក់ថាការចុះកិច្ចសន្យាជាមួយនឹងក្លឹបលំដាប់ជួរមុខក្នុងស្រុកខ្មែរនេះគឺជំរុញឲ្យកំហុយកាន់តែមានអនាគតល្អក្នុងអាជីពបាល់ទាត់របស់ខ្លួនបាទក៏សូមបញ្ជាក់ជូនផងដែរថាកីឡាករចាំទីហុលកំហុយគឺជាកីឡាករក៏ដូចជាអ្នកចាំទីដ៏ឆ្នើមមួយរូបនៅក្នុងសាលាបាល់ទាត់ជាតិបាទីហើយដល់ពេលថ្មីថ្មីនេះដែររូបគេក៏ទើបតែប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបផងដែរដែលក្នុងនោះគឺសហព័ន្ធបាល់ទាត់កម្ពុជាក៏ចូលរួមអបអរសាទរចំពោះការទទួលបាននៅក្នុងក្លឹបថ្មីក៏ដូចជាចុះកិច្ចសន្យានៅក្នុងលីកលំដាប់ជួរមុខរបស់កម្ពុជាថែមទៀតផងតាមកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sephone Technology